ពេលវេលាដ៏មានតម្លៃក្នុងឱកាសនេះ ចូលរួមដង្ហែយ៉ាងស្រស់ស្អាត មានចិត្តអបអរសាទរក្រៃកន្លងក្នុងកម្មវិធីបុណ្យសម្ពុទ្ធឆ្លងខ្លងទ្វារ និងចម្រើនព្រះជន្មាយុថ្វាយចំពោះព្រះអង្គគ្រូសង្ឃាធម្មតា។ កម្មនេះញាតិញោមពុទ្ធបរិស័ទដែលមិនបានចេញចូលរួមក្នុងការដង្ហែនេះ ធ្វើជារបស់កិត្តិយសហ្នឹងហើយ ពេញអស់ណាចា កសាងអកាលយូរំដោយកម្មបានតោយ៉ាលំបាកប្រានគ្រប់ប្រយោជន៍ដល់សំសាន ខ្ញុំសូមអធិសារកណាបង្គំអត់មុនក្រណាសត្វតែ សាធុសាធុ។ ក្នុងឱកាសរោកាសថ្ងៃនេះ ខ្ញុំកូណាអាត្មាភាព ព្រមទាំងញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាន ព្រះសង្ឃគ្រប់ព្រះអង្គ ដែលជួបជុំគ្នានៅក្នុងវត្តមុនីសតារាមរបស់យើង ដើម្បីធ្វើពិធីសម្ពោធឆ្លងនៅមហាខ្លងទ្វារ ហើយនឹងគម្រប់ខួបនៃការសាងសង់វត្ត37ឆ្នាំ។ ឆ្នាំនេះ វាលើទៅដោយដោយអអនុមោទនានៅក្នុងការសាងប្រមាសរបស់បដិជនសង្ឃាធិបតីអធិបតីបឹងសាងជាបារមីសម្បណ្ណសភវិឧបបារមីសម្បណ្ណសភវិហេតុ រៀបចាំពីដល់ពោតឆ្លងឡើងមហាក្លងទ្វារចា សូមអរគុណទៀតទៅខាងកម្ពុជា និងកម្ពុជាក្រោម កម្ពុជាកណ្ដាល កម្ពុជាខ្មែរតែមួយ ខ្មែរឈ្នះ អ្វីៗគឺយ៉ាងតែម្ដង ខ្មែរការកសាងវត្តមាន37ឆ្នាំ ឆ្នាំនេះ ហើយនឹងអនុមោទនាកិច្ចការសាងប្រភារបស់ព្រះពុទ្ធអភិមនុស្ស និងសាងជាប្រយោជន៍ពីការវត្តមនុស្សសតារាមគម្រប់50 រៀបចេញក្រៅតិចទៀត។ អរសូមត្រេកអរអនុមោទនាបុណ្យកុសលដែលយើងបានធ្វើក្នុងការនេះ សូមលើកមកមហាកុសល បនោសានំពតោភគវេ តិមិសោភគវេ អរហង្គសម្មាសម្ពុទ្ធោ វេជាចរណសម្បណ្ណោ សុគតោលោកវិទូ អនុត្តរោរិតទាំងមសារតិសន្តាទេវមនោសានំពតោភគវេ តិមិសោភគវេ អរហង្គសម្មាសម្ពុទ្ធោ។ សូមបុណ្យកុសលទាំងអស់ដែលកើតឡើងក្នុងការនេះ សូមថែរក្សាបីបាច់ថែរក្សាព្រះគុណគ្រប់ព្រះអង្គ សូមសុខភាពភាពល្អបរិបូរណ៍ និងញាតិញោមគ្រប់រូបដែលមានសទ្ធាជ្រះថ្លាក្នុងការឧបត្ថម្ភទៅការសាងវត្ត ស្ថាបនាវត្តមុនីសតារាមនេះ យាមិអង្គំសារណងយាឆា បុណ្យដែលជាហើយ សូមជ័យជំនះឈ្នះសត្រូវផងទៀត សូមអស់ទេវតាឲ្យពោគុំទៀត រៀបឯងចូលមកឲ្យចូលគុំសួរចា ចូលបងមក ជួបអី ខ្ញុំត្រូវយកកម្អៅ។ ធីដង្ហែព្រះសារីរិកធាតុមេតាន់មហារូបបុណ្យរបស់យើងសូមអនុមោទនា ពុទ្ធោភគវៈ ឥតិពិសោភគវៈ អរហង្គសម្មាសម្ពុទ្ធោ វេជាសម្បន្ណោសកតោលោកវិទោ អនន្តរោ ពុរសត្យមសារធិសន្តាទេវមនុ ដល់ព្រះផល សារណាងកាឆាមិ មហារោងហើយ សារណាងកាឆាមិ ពិធីដង្ហែនៅព្រះសារីរិកធាតុមកកាន់មហារោងបុណ្យរបស់យើង ដើម្បីកាត់កសែបោឆ្លងនៅមហាខ្លងទ្វាររបស់យើង បានសម្រេចដោយបំណងហើយ។ សូមបុណ្យកុសលទាំងអស់ សូមទូថ្វាយដល់ព្រះមហាវីរៈបុរស និងចូលដំវីរៈជនរបស់យើង ដែលបានពលិកាយវិជាជីវិតដើម្បីព្រះពុទ្ធសាសនារបស់យើង។ មានលើសូមបន្ទូលកុសលផលបុណ្យជូនដល់មេដាបេដាគ្រូវិជ្ជាយាចា ដែលបានមានសទ្ធាជ្រះថ្លាលះបង់ពេលវេលាដ៏មានតម្លៃមកអធ្វើពិធីដង្ហែព្រះសរីរាជធាតុក្នុងការនេះ ក៏សូមសុខសួស្តីស្រីមង្គលគ្រប់កាយទូមានឲ្យញាតិញោមប្រុសស្រីទាំងអស់ដែលមានសទ្ធាជ្រះថ្លាក្នុងការនេះ សូមឲ្យញាតិញោមមានសេចក្តីសុខនិងសេចក្តីចម្រើន មកស៊ីកម្មការរៀនគុំចាត់ជុំសុខដុមរមនាជាបតតព្រមពីសេចក្តីអន្តរាយទាំងពួងទាំងឡាយដែលកើតមានហើយក្តី និងក៏មិនតាន់កើតមានក្តី ក៏សូមឲ្យវិនិច្ឆ័យបាត់បង់ទៅ។ សូមឲ្យញាតិញោមប្រកបដោយពរទាំងឡាយ5ប្រការ គឺអាយុវណ្ណៈសុខៈពលៈ និងបានធាន ហើយទូទៅបានកើតមានដល់ញាតិញោមជានិរន្តររៀងទៅ។ សូមអនុមោទនា អនុមោទនាបុណ្យកុសលទាំងអស់គ្នា សូមអនុមោទនា ទីមកអូនឯនៃព្រះជាតិពុទ្ធ ពោនៅក្រោមដើមឈើក៏ត្រជាក់ដែរញោមណា ហើយបើសិនអាចថាជ្រៀតជាតិទៅខាងក្នុងក៏បានទៀតញោម ទៅមុខបានទៀតបង។ អញ្ចឹងញាតិញោមជ្រះថ្លាអញ្ជើញទៅតាមសំគួរបង អញ្ជើញទៅមុខបងណា ហើយនឹងកន្លែងខាងមុខផុតនោះគឺប្រសាំង បន្តមកញាតិញោមអាចអង្គុយពីខាងក្រោយបានបង។ ព្រះមហាសង្ឃាធិបតីបានគង់នៅក្នុងទីសេនាសនៈ ព្រមទាំងព្រះមហាថែដែលបានអមនៅអាសនៈដែលនៅខាងក្រោយព្រះមហាសង្ឃាធិបតី។ ក្នុងនោះសូមរដ្ឋនានិមន្តព្រះមហាថែយានឿនណា អមខាងក្រោយព្រះមហាសង្ឃាធិបតី ពេលរងរែងថៃណា។ សូមពេលណាលោកគ្រូលើពនាម សូមរដ្ឋនានិមន្តឡើងគង់ណា។ បន្តអំពីប្រធមកោសាចារ្យជួនសវើណា បន្តមកទៀតសូមរដ្ឋនានិមន្តព្រះមហាថែឡោមសឿក ព្រះមហាថែស៊ូប៉ាង ព្រះមហាថែសៀងខេមរា ដែលព្រះមហាថែអរិយកតិ ដែលសូមរដ្ឋនានិមន្តខាងយកនេះ។ សូមរដ្ឋនានិមន្តព្រះមហាថែណាពេជ្រសុធន អោមួយបីបែកដោះចេញទៅហ្នឹងហើយ អូយបីបែកទុះសាអន្តត បាយជីយ៉ាងទៅមកទៅរត់លោកទៀតបានមិនប្រាថ្នាសុំបង អូយពីរហើយ ចន្ទាតណាយចន្ទា គុណសុំ stand by me please. Oh man, look at it. Oh yeah, I am here at Wat Nistaram. Today's celebration of the gate opening day. There's a lot of people. Please come to the temple and enjoy the activities, food, events, and blessing. Happy opening day. យកទឹកឲ្យលោកទៅ អូខេ អូខេ Temple can be so popular. You just need a, I'm glad I'm here to see the accomplishment of our temple. Look at our gate. Our big gate is finally open. ហើយជាលើកទី1ដែលយើងមាន ទេហើយខ្ញុំនៃវត្តតារា ថ្ងៃនេះជាថ្ងៃបុណ្យធំអកធឹកណាស់នៅក្នុងវត្តនេះ មានមនុស្សបងប្អូនយើងមកច្រើនកកហ្នឹងហើយ។ លើមើលស្អាតណាស់បងប្អូនយើង លោកអង្គមកច្រើនទាំងអស់ មាន135អង្គដែលបានមុនមកពីគ្រប់រដ្ឋ។ Right now we are doing the gate ceremony. Of opening the gate, for example. Great donation. ពួកអ្នកណាក៏បានដែរ Please ខាងស្ដាំខាងស្ដាំ។ Listen. កណាព្រះហើយព្រះអង្គទី2 បាទលោកគ្រូមុនឧទាហរណ៍នេះមកបាទគ្រូឧទាហរណ៍ OK បាទឧទាហរណ៍ សូមឧទាហរណ៍តោះកណាថា1 2 3 ណែឲ្យគេជួយកាន់ឲ្យ បោះដោយធាវីឡូហើយព្រះអង្គម្ចាស់អឺ Johnny ហើយនិងព្រះអង្គម្ចាស់អឺជុំវិចិត្រក្រ4អ្នកអង្គហ្នឹងគឺរៀបសូមជួយរៀបមានចន្ទាសួរហើយខ្ញុំត្រូវរើសខាងនេះមួយទៀតក្រុមទី2ហើយ construction សូមអនុមោទនានៃពិធីបុណ្យកាន់ខ្សែបូឆ្លងមហាខ្លោងទ្វារឆ្នាំ2025ថ្ងៃទី9ខែ8បាទសូមអនុមោទនាម្ដងទៀតសូមរតនានិងសូមអញ្ជើញ Ready to go? ចូលចូលថយក្រោយ Okay, Daddy, go ahead. ចាំស្រស់មានហ្នឹងហើយកាត់តិចថយក្រោយ រួចនៅឈរពីមុខមើលតែឈប់នេះ កណា បាទអស់បាទ មេយនី Oh, wait, wait. Okay. 3 2 1. មโนកម្មੰនិទេបតេកណាបតេកណា លាំងលាំងសុបពាតាំងអតិតាំងសុកណោសមហតោចសយតាំងកម្មញ្ញារិសុបតេកណាកាយកម្មੰវាចាកម្មੰបតេកណាបតេកណាមโนកម្មੰបនិតិទេបតេកណាបតេកណានិកម្មវានរវន្តទេ លោកគ្រូសូម ព្រមចារិសុបតេកណាកាយកម្មੰវាចាកម្មੰបតេកណាបតេកណាមโนកម្មੰបនិទេទេបតេកណាបតេកណានិកត្វានរបតេបតេកណាអភិសេកេសពពុទ្ធានងកបតោបមាតទសនាកតាំងសមង្គលំតាវតាចាមហេសពតាំងបញ្ញសម្បទាំងសពេទេវាមុទាំងសពសម្បត្តិសតិយតោទេវតាទាំងឡាយទាំងពួងអនុមោទនានៅសម្បទាគឺបុណ្យដែលយើងបានកសាងឲ្យទាំងប៉ុណ្ណេះដើម្បីឲ្យបានសម្រេចនៅសម្បត្តិទាំងពួងជាដើមទៅតាមទៅតាមទាយសៃឡើងកខាងទសម្បទាភាវនាពិរតាអន្តកេឆន្ទទេវតាកតាមនុស្សទាំងឡាយចូលនាំគ្នាឲ្យទានដោយសទ្ធាចូលនាំគ្នារក្សាសិល បាតាបច្ចេកានញ្ញយំពលំអរហន្តានញ្ញតេចេនរកាំពន្និសាបសោប្រសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គសុទ្ធតែត្រង់នៅកម្លាំងខ្ញុំសូមចងនៅការរក្សាដោយដៃជានៃកម្លាំងដោយប្រការៈទាំងពួងសុខសាទុកាអនុមោទនីអនុមោទនាចំពោះការកំពូតខ្លោងទ្វារជាផ្លូវការសូមអនុមោទនាសូមអនុមោទនាចំពោះចំណែកដល់នៃការកសាងមហាកងទ្វារដ៏អស្ចារ្យនៅក្នុងវត្តព្រៃតារាមសូមអនុមោទនា កាន់ថាកាន់ថាកាន់ថា ចាឥឡូវនេះគឺយើងនឹងបង្ហាញចាស់ក្រុមជាតិជាថ្មីម្ដងទៀតដោយសាររាជអង្គយើងសូមអនុមោទនាទឹកប្រតិទឹកប្រភពទឹកមុខរបស់ព្រះករុណាគ្រប់អង្គញោមញាតិពុទ្ធបរិស័ទទាំងឡាយប្រកបដោយទឹកមុខស្រស់ថ្លាទឹកប្រភពរីករាយដែលបានសម្ពោធជាផ្លូវការនៅការសម្ដែងដាក់ឲ្យតាមតានៅមហាក្រមទានរបស់ចានៅក្នុងវត្តមុនីសតារាមនៅក្នុងរដ្ឋមុនីសតានេះដើម្បីជានិមិត្តរូបជាពិសេសការដឹកនាំដ៏ឧត្តមរបស់ព្រះមហាសង្ឃាធិបតីនៅលើទឹកដីនៃសហរដ្ឋអាមេរិកនេះសូមឲ្យពុទ្ធបរិស័ទទាំងឡាយធ្វើសេចក្តីជ្រះថ្លាជាមួយនឹងលោកគ្រូព្រះមហាសង្ឃាធិបតីព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកអាចារ្យគណៈកម្មការនិងក្រុមអភិបាលនៃអភិបាលវត្តមុនីសតារាមទាំងអស់ព្រមទាំងពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ជាពិសេសគឺឧបាសកតាំងហៀងស្រុនឧបាសិកាអង្គស៊ីហួរព្រមទាំងវត្រាវត្រីទាំងអស់ដែលបានចំណាយនៅអន្តៀនបានបូជានៅមហាក្រមទានអស្ចារ្យនេះសូមអនុមោទនាអូជានៅព្រះតថាគតឲ្យបប្រតិបត្តិពូជាដល់សូមព្រះអូទេទីសាធុគុណចាស់អបោទនាលោកអើយសាធុហើយនៅគ្រឿងសក្ការៈបូជាចំពោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ដូចនៅក្នុងបាបរិមាណសម្ដែងថាការព្រះសម្មាសម្ពុទ្ធជាអគ្គបុគ្គលព្រះអង្គប្រតិពានទៅហើយព្រះបរិមាផងព្រះសទ្ធោផងព្រះចេតិយផងព្រះពោធិព្រឹក្សផងព្រះធម៌ទាំង84000ទាំងឡាយគ្រប់ដោយសទ្ធាអនុមោទនាទទួលផងទៀតហើយលោកម្ចាស់បុត្រធ្វើទៅបានទទួលបាន8បានហើយអូសំថយល្បឿនណាអនុមោទនាលោកអើយអនុមោទនាសាធុលោកអើយសាធុបានត្រាស់នៃព្រះពុទ្ធទាំងឡាយវែងនាំមកនៅសេចក្តីសុខសូមអនុមោទនាវគ្គខ្លាចចាក់គឺកិរិយាកន្លងទៅតាមទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកកិរិយាធ្វើឲ្យព្រះហើយតែមួយធំគឺជាអ្នកជាអភិជាព្រេវត្តសេនឹងអានឹងឯង The flavor of it. Otherwise I can't take it. បានសូមព្រះពុទ្ធជាម្ចាស់អត់នៅតនដល់ខ្ញុំព្រះករុណាចូលទៅកាន់ប្រណិមពៀនបានប្រធរនេះជាធរធ្វើឲ្យត្រជាក់រងាស់បងនៅភ្លើងទឹកភ្លើងកិលេសជាធរដ៏អត់ដំជាពុញ្ញសាទឲ្យចេញចាកសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្វអមលោកដល់គ្រប់គ្រប់គាត់យល់តែមួយវត្តលេងការវត្តបានឆ្នាំរបស់វត្តអូខេទាំងឡាយលោកគ្រប់កាលទាំងពុំ 5148 ព្រះការិយានទៅតគឺការទៅដល់ជាស្វាគឺមានព្រះក្នុង តិតាពោវិញយូហេជាធរគឺអ្នកប្រាជ្ញទាំងឡាយមានឱកាសតែយូបុគ្គលខំឲ្យតាំងខំបីឃើញច្បាស់ក្នុងចិត្តនៃខ្លួន យកតែ ទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយអូមេសរណងវរាំងមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកនៃសាររបស់ខ្ញុំព្រះករុណាទេនសាចវាយជាអ្នកអន្តរជាមង្គលំសូមសិរីសួស្តីយ៉ាងពលចូលមានដល់ខ្ញុំព្រះករុណា ខ្ញុំគាត់តែមកជួយខាងការស្ដាប់មកនេះអរគុណ Oh yeah. អាមេរិកកម្ពុជាពងពីរសាវត្តពធសាសនាផ្សាយចេញពីវត្តមនីសតារាមអនុមោទនា។